ានបទចម្រៀងមួយបទទុកជូនបងស្ដាប់សង្ឃឹមថាបងស្ដាប់ហើយបងនឹងយល់ចិត្តអូនមានអីគេមិនអស់ពីបែងដោជូនបងប្រុងស្នេហ៍មីមេបងស្នាអេរូបអូនទាំងបែដងមិនទាន់ផ្លិចគេយកអូនជុំនុំមុខស្នាគ្មានតែអេចិត្តស្មោះនឹងអូនមិនបានប៉ុន្មានក៏លយានទៅថែគេវិញវិញដូចអូនតំណែងពោពេញដោយភាពឈឺចាប់វិលរករូបគេក៏ស្ទើរស្លាប់ទើបប្រាប់ថាយើងបែកគ្នាអូនមិនខឹងមិនថាមិនស្អប់បងទេព្រងអីចិត្តដែលស្នាប្រកល់ជូនបងអស់ហើយនោះស្មោះសូមផ្ដាំឲ្យបងចាំតុងតតែថ្ងៃក្រោយបើគេក្បត់ត្រាងត្រាអូនចាំតអត់ទូជាមួយទី3គ្មាននៃវ័យក្នុងបេះដូងមកត្រឹមកំដរស្នេហ៍ស្នងពេលបងឈឺចាប់មួយគ្រាតែអូនសូមផ្ដាំស្រីដែលស្នេហ៍រូបប្រុសពងងាសូមឲ្យចិត្តស្មោះនឹងស្នេហ៍កុំបីកិច្ចការបងសង្កេតណាស់តែថ្ងៃនេះបងក៏ត្រូវចាក់ចិត្តពីបងទៅនឹងបងសាលាគេត្រូវមកវិញហើយអូនមិនខឹងមិនថាមិនស្អប់បងទេព្រងអីចិត្តដែលស្នាប្រកល់ជូនបងអស់ហើយបងចាំតុងតតែថ្ងៃក្រោយបើគេក្បត់ត្រានត្រាងបងអើយអូនចាំតអត់ទូអូនដឹងថាអូនជាមនុស្សទី2សម្រាប់បងប៉ុន្តែបងគឺជាបុរសទី1សម្រាប់អូនអូននឹងនៅរំចាំរបងរហូតដល់បងភ្លេចរូបគេបងស្រឡាញ់អូនប៉ុន្តែនៅដូចបងអង្គត្រូវការរូបគេបងសុំគេជាមួយទី3គ្មាននៃវ័យក្នុងបេះដូងបងត្រឹមកំដរស្នេហ៍ស្នងពេលបងឈឺចាប់មួយគ្រាសូមផ្ដាំស្រីដែលស្នេហ៍រូបប្រុសពងងាសូមឲ្យចិត្តស្មោះនឹងស្នេហ៍កុំបីកិច្ចការដកមុនតែអូនសូមផ្ដាំស្រីដែលស្នេហ៍រូបប្រុសពងងាសូមឲ្យចិត្តស្មោះនឹងស្នេហ៍កុំបីកិច្ចការដកមុនកិច្ចការ
ដោះមនតែអូនសុំផ្ដាំស្រីដែលស្នេហ៍រូបប្រុសពុំងាយសូមឲ្យចិត្តស្មងនឹងស្នេហ៍សូមសុំទោសកុំបីគេ